ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នានាងខ្ញុំមានឈ្មោះអង្គលីថងដែលបម្រើផ្នែកការងារវីសានៅក្នុងក្រុមហ៊ុន Tesla FTB ថ្ងៃនេះផងដែរនាងខ្ញុំមានភាពសោមនស្សរីករាយក្នុងការចែករំលែកចំណេះដឹងមួយទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាមានដឹងអត់ថាមានចំនួន19ប្រទេសដែលពុកម៉ែបងប្អូនទាំងអស់គ្នាមិនចាំបាច់មានទឹកតកាក៏អាចទៅលេងទីនោះបានដែរប្រទេសទាំងនោះរួមមានដូចជាទី1ថៃសិង្ហបុរីម៉ាឡេវៀតណាមប៉ាប៉ាឌូប្រ៊ុយណេខុបអៃឡែនដូមីនីកាអេក្វាទ័រហៃទីអ៊ីនដូនេស៊ីឡាវមីក្រូណេស៊ីមីយ៉ាម៉ាប្រាម៉ាណាហ្វីលីពីនសាន់វិនទីកម្ពុជានិងស៊ូវីណាដូច្នេះពុកម៉ែបងប្អូនទាំងអស់គ្នាដែលកាន់លិខិតឆ្លងដែនខ្មែរអាចទៅកាន់ប្រទេសទាំងនោះបានដោយមិនចាំបាច់ធ្វើការសារសុំទឹកតកាទេប្រសិនបើបងប្អូនអត់ចាំនៅប្រទេសទាំងនោះទេអាចមើលនៅវីដេអូនេះសារឡើងវិញបានសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ